ួរបងប្អូនទាំងអស់គ្នាមកនេះក្នុងព្រៃដែរបងប្អូនដោយមើលសត្វឥតបងប្អូនបាទបាទបងប្អូននេះសវកទីបងប្អូនបាទសវកទីបាទជំរាបសួរបងប្អូនទាំងអស់គ្នាឡងទៀតឃើញមួយហើយបងប្អូនបាទ
mặt cái đầu như thế nào mặt.